ព្រោះគេថាបើស្លាប់ហើយដូចថាអាចារ្យទៅអត់តាន់គេអត់ឲ្យយកចូលផ្ទះទៀតណា នឹង ចូលផ្ទះ ឯង អត់បានទេគេយកទៅដាក់នៅវត្ត ព្រោះអីការគ្រោះថ្នាក់ប្តីកណាហ្នឹងគាត់គ្រោះថ្នាក់សារាចរណ៍ស្លាប់នៅតាមផ្លូវហ្នឹងដល់ហើយទៅមានគេឲ្យយោបល់ច្រើនណាគេថាកុំយកមកដាក់ផ្ទះផ្ទះយើងកំពុងរកស៊ីខ្លាចរកស៊ីអត់បានត្រូវតែយកទៅធ្វើនៅវត្តទៅព្រោះគាត់ស្លាប់អញ្ចឹងគេហៅថាស្លាប់ខ្មោចតៃហោងហើយហើយក៏កណាថាអត់ទេទុកទោះជាយ៉ាងណាក៏ផ្ទះរបស់គាត់ខំបង្រមកពីមុនហើយគ្រាន់តែស្លាប់អត់មានផ្ទះធ្វើបុណ្យឲ្យគាត់ក៏អត់កើតដែរសុកចិត្តធ្វើកន្លែងផ្ទះដែលរកស៊ីហ្នឹងដែលធ្វើទទួលគាត់ទាំងអស់មកពេញលក្ខណៈតាមប្រពៃណីហ្នឹង យើងដូចជាទៀមទារឿងសែនរឿងអីហាក់ដូចជាបញ្ជាក់ពីកតញ្ញូខ្លាំងណាស់ប៉ុន្តែគ្រាន់តែខ្លាចប៉ុណ្ណឹងអាត្មាហៅថាអកតញ្ញូបាត់ហើយព្រោះខ្លាចតែចង្រៃខ្លួនឯងហ្នឹងកាលដែលគាត់ចិញ្ចឹមយើងណាមានពេលខ្លះគាត់ថាគាត់ស្លាប់ក៏បានដែរឲ្យតែកូនរស់ កណា ហើយយើងគាត់ថាចង្រៃបន្តិចបន្តួចខ្លាចខ្លាចម៉េះហើយថាដូចខ្លួនឯងដឹងគុណណាស់អញ្ចឹងណាអានឹងបានពធហ្នឹងគ្រាន់តែប្រាប់ឲ្យគិតឯងអាត្មាថាហេដាច់ខាតត្រូវតែយកចូលផ្ទះក៏អាត្មាមិនថាដែរប៉ុន្តែយើងគិតគិតបន្តិចមកឧទាហរណ៍ថាយើងជាឪពុកជាម្ដាយឃើញទេគ្រោះថ្នាក់ចរាចរណ៍ផឹងងាប់បាត់កើតជាខ្មោចឧទាហរណ៍អញ្ចឹងណាអឺទៅឈរមើលសពខ្លួនឯងកូនគឺមិនហ៊ានយកចូលផ្ទះអឺក៏ចង្រៃម៉េះអញហ្នឹង ឲ្យយកទៅវត្ត ហ្នឹងហើយអញ្ចឹងបាននៅពេលដែលរៀបហែសពញោមប្រុសចេញហ្នឹងណាមានយោបល់ឲ្យគ្រប់ទិសទីមិនមែនអត់ទេ ណា ព្រោះគាត់ចេះតែប៉ុណ្ណឹងទីមួយគាត់ថាត្រូវដាក់ក្បាលជ្រូកមួយព្រោះតែមិនដាក់អញ្ចឹងទេវាអញ្ចឹងចេះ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 បានមកប្រាប់ទៅថាញោមមកហូបឡើងកើតដែរហើយរឿងហ្នឹងក៏ញោមមកយល់តាំងពីគាត់មិនតាន់ស្លាប់ម៉េះហ្នឹងហើយអាត្មាមើលគាត់ពីខែមុននឹងស្លាប់ហ្នឹងណាហូបបានតំបន់បន្តិចបន្តិចឯងទឹកចូលបន្តិចបន្តិចឯងហើយដាច់ខ្យល់ផឹងដាក់ក្បាលជ្រូកទាំងមូលមិនដាក់ប្រឈឺឯងមិន ហើយមិនក្បាលជុកទាំងមូលជុក ហ្នឹងហើយអញ្ចឹងអាត្មាថាអត់ទេអាត្មាអត់ដាក់ទេតែអាត្មានិយាយនេះនិយាយរឿងអាត្មាទេណានរណាចង់ដាក់ដាក់ទៅអត់ទៅហាមគេទៀតណាដែលលឺអាត្មាហាមគេហ៎អត់ទេ លើទេ តែសម្រាប់ខ្លួនអាត្មាអាត្មាសម្រេចចិត្តថាអាត្មាអត់ដាក់ទេព្រោះអាត្មាដឹងថាញោមប្រុសអាត្មាមិនហូបអានឹងកើតទៀតទេទី2អត់ពតសីមាអត់ខ្វែងជើងក្អែកហើយអាត្មាទាំងប្រកាសសច្ចវាចាថាទោះបីលោកឪពុកបដិសន្ធិជាខ្មោចជាព្រាយជាអាបជាស្អីក៏ដោយវេទនាយ៉ាងណាក៏ដោយហើយបើអាចមកបានណាមកផ្ទះក៏បានទៅវត្តក៏បានអាត្មាចង់ដឹងថាតើលោកឪពុកមានទុក្ខសុខទុក្ខម៉េចដើម្បីអាត្មាស្រួលស្រួលដោះស្រាយហើយបើយើងខំដឹងខ្វែងកសញ្ញាជើងក្អែកឧទាហរណ៍គាត់កោតជាប្រែតលហេមលហាមចង់មកប្រាប់កូនអត់ឲ្យគ្នាចូលអីគាត់អាក្រក់ម៉េច យើងគិតចាណាមើលមិនមែនគិតគាត់ទេឃើញឃើញខ្លាចតែរឿងខ្លួនឯងឯងឃើញគិតតែរឿងខ្លួនឯងហ្នឹងហ្នឹងហើយហើយថាខ្លួនឯងកតញ្ញូទៀតខ្លួនឯងរសារប្រពៃណីទៅអូប្រពៃណីរំលប់គុណអញ្ចឹងហ្នឹងអាត្មាថាជីវិតអាត្មានេះអាត្មាសម័យមើលទៅកាលពីអាត្មានៅក្មេងសម័យប៉ុលពតយើងគិតមើលអត់មានពេទ្យមានអីទេអាត្មាឈឺអីញោមប្រុសលុយដើរលុយទឹកត្រឹមចកេះត្រឹមកអត់មានភ្លើងអត់មានអីទេដីរាប់គីឡូទៅរកគ្រូខ្មែរមកមើលហើយគាត់សម្រេចចិត្តដឹងមិនបើត្រូវលងទឹកស្លាប់ក៏មិនដឹងធ្វើម៉េចដែរព្រោះកូនឈឺទៅហើយហើយការលះបង់អញ្ចឹងអញ្ចឹងហើយខណៈពេលគាត់ស្លាប់ខណៈសពគាត់មិនហ៊ានយកចូលផ្ទះផងហើយខ្លាចតែរឿងចង្រៃខ្លួនឯងសមទេវាអត់សមណាអាត្មាថាអត់សមហ្នឹងហើយអាត្មាទេអ្នកថាអត់សមតែបើអ្នកទាំងឡាយថាសមអាហ្នឹងក៏អាត្មាមិនថាអីដែរអូហើយយើងបង្កើតតែភាពភ័យខ្លាចសម្លៀកបំពាក់ញោមប្រុសមានទាំងប៉ុន្មានណាអាត្មាមិនមែនយកទៅណាព្រោះការខ្លាចទេអត់ទេអាត្មាមិនគិតថាស្អីចង្រៃទេសល់ពីគាត់អាត្មាមិនគិតថាស្អីចង្រៃទាំងអស់បើយើងគិតថាស្អីសល់ពីគាត់ចង្រៃក្បាលយើងចង្រៃជាងគេព្រោះយើងគឺជាពូជជាហ្សែនរបស់គាត់យើងគិតឃើញថារបស់ត្រឹមអាវត្រឹមអីចង្រៃអត់ហ៊ានទុកទេទុកទុកខ្លាចចង្រៃមិនអញ្ចឹងហ៎ខ្លាចខ្មោចលងអញ្ចឹងហ៎អានឹងរបស់គាត់ ថាណែក្បាលយើងនេះរបស់គាត់ទេណាបើថាគិតចង្រៃអាតួខ្លួនយើងទាំងមូលនេះចង្រៃមុនគេព្រោះអានោះរបស់ក្រៅខ្លួនគាត់តែផោអាវតែនេះឈាមជួរបស់គាត់នេះបើសិនជាគាត់នឹងទៅជាវត្ថុចង្រៃណែខ្លួនយើងជីវិតយើងនេះគឺមហាចង្រៃពីព្រោះហ្សែនរបស់គាត់មកមិនចឹងមកគិតមើលហ្នឹងហើយអាត្មាថាបើសិនណាគាត់កើតជាអីហើយគាត់ខឹងគាត់សម្បាហើយគាត់ថាត្រូវមកបហាជីវិតអាត្មាហ្នឹងឲ្យខ្សែទៅវិញអាត្មាព្រមដែរអាត្មាអត់ខ្វល់អីទេប៉ុន្តែទឹកចិត្តដែលអាត្មាធ្លាប់ជួបគាត់នេះកាក្បាលអាត្មាបែកអីមកណាអាត្មាធ្លាក់ពីលើផ្ទះឈាមហូរស្រោចពេញខ្លួនទៅគាត់ណាឃើញរត់មកលីអាត្មាលីទៅមិនមែនដើរណាលីទៅរកគេរកឯងជួយហើយទឹកចិត្តអញ្ចឹងយើងព្រមនឹកមកវិញគាត់ថាគាត់ស្លាប់បន្តិចខ្លាចតាចង្រៃមិនហ៊ានដាក់ផ្ទះវាអត់សមអាត្មាថាអត់សមទេហើយនឹងសិប្បប្រពៃណីខ្លាយជាទម្លាប់ខ្លាយជាជំនឿហើយអាត្មានិយាយតែរឿងអញ្ចឹងណាហ្នឹងហើយ តែគេថាហើយដល់ពេលហែទៅទៀតទៅដល់វិធីប្រាយលេខប្រាយអីអាត្មាធ្វើទៀតហើយញោមគាត់ជួយតែងកណាប់ពយល់រឿងហ្នឹងប្រាយលេខអាត្មាធ្វើឲ្យតាមរបៀបបុរាណយើងធ្វើមកប្រាយលេខអីពយល់ទៅតាមធម៌ថាការកើតស្លាប់របស់យើងម្នាក់ម្នាក់នេះណាឆ្អឹងបើវាមិនបាត់ពីផែនដីនេះទេវានឹងសដូចលាជអញ្ចឹងបុរាណដែលលោកធ្វើពិធីប្រាយលេខគឺដើម្បីពន្យល់យើងថាកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់នឹងឆ្អឹងយើងនឹងវារត់រាយលើផែនដីអញ្ចឹងដរាបណាតណ្ហានៅមានកលេសនៅមានវានៅតែបន្តកើតស្លាប់កើតស្លាប់កើតស្លាប់ទៅអញ្ចឹងឯងឲ្យយើងសង្វេគឲ្យយើងបំពេញសេចក្តីល្អមិនមែនជាការប្រាយលេខឲ្យខ្មោចទេនៅពេលដែលយើងសិក្សាមួយមួយពីវប្បធម៌បុរាណយើងបង្កើតមកមួយណាក៏ logic ដែរមួយណាក៏មានមោទនភាពក្នុងការនិយាយដែរមានហេតុផលហើយយើងធ្វើទាំងមានទំនុកចិត្តមិនមែនដល់គេសួរមិនអត់ធ្វើចឹងធ្វើតាំងពីដើមវាអត់មានស្អីទៅបញ្យល់គេសោះណាដាក់កាក់ក្នុងមាត់ចឹងដែររហូតដល់មានស្មូតប្រាប់ទៀតថាសូមបីតែលុយឬប្រាក់កាក់ដែលគេយកដាក់ទៅក្នុងមាត់យកទៅមិនបានដោយទៀងទាត់ចោលនៅរាយរត់លើផែនដីដាក់បញ្យល់អ្នករស់ថាគុំល្មោបឲ្យហួសល្មមពេកគុំលោភលន់រហូតដល់ទៅលួចទៅឆក់ទៅប្លន់គេព្រោះពេលស្លាប់ទៅសូមបីតែមកកាក់ដាក់មាត់ក៏យកទៅមិនបានដែរដាក់នឹងជានិមិត្តឲ្យអ្នករស់ទុកទេមើលទេតែយើងទៅបង្កើតជំនឿផ្ដេសផ្ដាស់ធ្វើអានឹងហើយចង់បានកាក់នឹងដើម្បីកើតស្រីសួស្តីកូនខ្លះបូជាសពឪពុកហើយឆ្លោះគ្នាបណ្ដោយដោយសារអីដាក់កាក់នឹងមានតែមួយដល់ពេលដុតហើយអត់សវ៉ាទៅរើសឆ្អឹងឯងទៅរកកាក់អាណាបានកាក់អានឹងមានស្រីសួស្តីហើយលោកតាថែឪពុកយូរហើយអ្នកដែលមិនដែលថែបានកាក់ខឹងឪនឹងទៀតថាលំអៀងមិនក៏មកឲ្យខ្ញុំនឹងឯងដែលចង្រៃកូនដែលធ្វើតែតាមប៉ុន្តែមិនយល់ឃើញទេអញ្ចឹងអត់មានវាមានដែរកន្លែងណាដែលវាមិនសូវសមរម្យប៉ុន្តែដោយច្រើននៅក្នុងពិធីដែលពពកបរោះយើងធ្វើសុទ្ធតែមានហេតុផលហើយគួរបោះចោលមកថាមិនគួរបោះចោលទេអាហ្នឹងហ្នឹងដូចជាទៅថ្វាយបង្គំភ្នោយើងយកផ្កាយកអីទៅដាក់ដោយការដឹងគុណគួរគួរឲ្យប្រកាសថាការដឹងគុណមែនប៉ុន្តែទៅបន់ស្រន់សុំអីពីគាត់គួរមកថាអត់គួរ បីឲ្យជួយរកស៊ីមានបានហ្នឹងហើយពីព្រោះទៅប្រាប់គាត់ថាកូននឹងមិនចេះគ្រប់សោះទៅសុំទៀតហ៎សុំតាំងនៅរស់មិនអស់ចិត្តងាប់ឲ្យសុំទៀតអីក៏ឲ្យមិនចេះគ្រប់អញ្ចឹងអាហ្នឹងស្មាននិយាយអញ្ចឹងក៏ប៉ុន្តែបើយើងទៅថ្វាយបង្គំភ្នោបើយើងទៅថ្វាយបង្គំដោយនឹកគុណរបស់គាត់គួរគួរមិនមែនត្រឹមតែគួរទេអាត្មាប្រាប់ថាត្រូវតែធ្វើហ្នឹងហើយឃើញរាល់ឆ្នាំអាត្មាមិននាំបងប្អូនទៅជុំគ្នានៅមុខភ្នោលោកពុកគ្រប់ឲ្យបងប្អូនគ្រប់ថ្វាយបង្គំភ្នោពុកហ្នឹងហើយប៉ិនគ្រាន់ថាតែការណាមិនយល់វាជាធម្មតាខ្លាចតែអាត្មាបំបត្តិអាត្មាថាកន្លែងល្អបំបត្តិហើយមែនទេកន្លែងល្អបំបត្តិហើយដូចយើងថ្វាយអង្គមព្រះរាល់ថ្ងៃហ្នឹងមិនមែនឲ្យតែថ្វាយអង្គមព្រះសើត្រូវទេបើទៅថ្វាយអង្គមសុំលេខឆ្នោតនោះវាគ្មានត្រូវទេ បើថ្វាយដោយសេចក្តីជ្រះថ្លាល្អឃើញទេនឹងចឹង